kua oi ba rom na khet prey veng bombai kamnot tra atra akrok roal thngai ni ka chlong covid chran chieng ke bong pon chi ti krup rop an neu knong khet prey veng mu riyak chong kroi ni ban bombai kamnot tra chompu panha nei chungu covid dai chlong rik dia dal chi kamhat dai bong ko oi mien ka pruoy ba rom men ten doy sa tae panha ni karanei chlong ha bai doy chi mun mien ka thom thoy nu te nơi môi rì dạy trong cõi ni, trong ngư COVID alpha đã còn bông tay bẩn tỏ, nơi cả là nơi chân lòng, chưa lòng đạp, đã còn bông tay thua ai, nơi khăn ông bè đi trên này chạy Campuchia, bắt bong chỉ vượt mà nụ chưa bẩn tỏ bẩn tỏ, ở riêng rêu thang ngay đòi xa tay trong ngư đỏ cai xa hào ni. Giang nà cả đòi chó, xông bong bong ông bù miêu mình, bà chưa bà dù mất tiếng ó, người ta bông bà chất ở bàn khu, ស្របពេលដែលជំងឺកូវីដកំពុងតែខ្លាញ់ទៅជាប្រធានបទយ៉ាងគួរឲ្យកត់សម្គាល់និងគួរឲ្យព្រួយបារម្ភបំផុតហើយខេត្តព្រៃវែងក៏កំពុងតែឆ្លងរីករាលដាលយ៉ាងធ្ងន់ធ្ងរដែលបង្កឲ្យប្រជាពលរដ្ឋបាត់បង់ជីវិតជាបន្តបន្ទាប់រៀងរាល់ថ្ងៃជាពិសេសអ្នកឆ្លងនិងក៏កាន់តែច្រើនឡើងនៅមួយរយៈចុងក្រោយនេះ រដ្ឋបាលនៃខេត្តព្រៃវែងលោកបានបន្តរកឃើញករណីឆ្លងកូវីដថ្មីចំនួន179នាក់នេះគឺជាលទ្ធផលដែលឆ្លងច្រើនអាក្រក់បំផុតតាមរយៈការធ្វើតេស្តរហ័សរ៉ាពីតេស្តនិងបាត់បង់ជីវិត1នាក់នៅក្នុងថ្ងៃទី13ខែកក្កដាឆ្នាំ2021បច្ចុប្បន្ននៅវិជ្ជមាននៃជំងឺកូវីដទាំង179នាក់ខាងលើកំពុងសម្រាប់ព្យាបាល នៅមន្ទីរពេទ្យបង្អែកខេត្តនិងតាមមន្ទីរពេទ្យបង្អែកស្រុកនីមួយៗផងដែរជាច្រើនថ្ងៃកន្លងទៅនេះខេត្តព្រៃវែងតែងតែបំបីកំណត់ត្រាថ្មីៗជាមួយនឹងទួលរលេខអ្នកឆ្លងខ្ពស់ប្រចាំថ្ងៃដោយគិតចាប់ពីថ្ងៃទី9ខែកក្កដាមកគឺរកឃើញនៅវិជ្ជមានកូវីដចំនួន90នាក់បន្តមកនៅក្នុងថ្ងៃទី10ខែកក្កដា បានរកឃើញនៅវិជ្ជមានកូវីដចំនួន106នាក់បន្តមកទួយនៅក្នុងថ្ងៃទី11ខែកក្កដាខេត្តព្រៃវែងបានបំបែកកំណត់ត្រាថ្មីដែលរកឃើញអ្នកឆ្លងវិជ្ជមានកូវីដរហូតដល់130សម្ណែនៅក្នុងថ្ងៃទី12ខែកក្កដាខេត្តព្រៃវែងក៏បានរកឃើញនៅវិជ្ជមានកូវីដមិនធ្លាប់មានដោយសារតែករណីរកឃើញសរុបចំនួន167នាក់ នៅក្នុងថ្ងៃទី13ខែកក្កដាបានរកឃើញអ្នកកើតជំងឺកូវីដចំនួន179នាក់ទៀតហើយនេះគឺជារឿងថ្មីទៀតចំពោះអ្នកដែលបានប្រស្រ័យតាក់ទងចំពោះអ្នកជំងឺកូវីដដោយផ្ទាល់ឬក៏ប្រយោលជាមួយនឹងបុគ្គលដែលវិជ្ជមានកូវីដខាងលើនឹងសូមដាក់ខ្លួនឲ្យនៅដាច់ដោយឡែកតាមដានសុខភាពតាមរយៈរបស់ខ្លួនដល់4ថ្ងៃនឹងរាយការណ៍ មកកាន់អាញាធរនិងដើម្បីយកវត្ថុសំណាក់និងធ្វើចិត្តតាឡៃសាឲ្យបានត្រឹមត្រូវជាដើមបងប្អូនជាទីគោរពរាប់អានដូចនេះបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅមួយរយៈចុងក្រោយនេះនៅតាមបណ្ដារាជធានីខេត្តកំពុងតែខ្លាចទៅជាប្រធានបទយ៉ាងក្តៅគគុកដោយករណីឆ្លងនឹងគឺមិនមានការថមថយទេកំពុងតែឆ្លងមានការកើនឡើងគួរឲ្យព្រួយបារម្ភហើយខេត្តព្រៃវែង គឺមានករណីឆ្លងខ្លាំងរកឃើញរហូតដល់នៃការបំបីកំណត់ត្រាជាបន្តបន្ទាប់ហើយខ្លាយទៅជាស្ថានភាពមួយព្រួយបារម្ភមែនតើគឺការអាប់អួរពាក់ព័ន្ធជាមួយនឹងខេត្តហើយនឹងបណ្ដាស្រុកមួយចំនួនក៏កំពុងតែឆ្លងជាបន្តបន្ទាប់ដូច្នេះបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់សូមមេត្តា បាទគោរពឲ្យបានខ្ជាប់ជួននៅវិធានការសុខាភិបាលទៅណាមកណាត្រូវពាក់ម៉ាស់រក្សាគម្លាតឲ្យបានត្រឹមត្រូវផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like